ខ្ញុំធ្លាប់បានគល់ខ្ញុំធ្លាប់បានយល់ក្រុងបាត់ដំបងព្រោះនៅសង្សារគ្មានក្តីតែមកអោបានដំបងនៅតែឆ្ងាយខ្ញុំតែស្រមៃអំថ្ងៃជានិចលក្ខិអនុសាវរីយ៍ទាំងឡាយកំឡែងគ្រប់លែងប្រឡែងទីកាយទៀង10ឆ្នាំផ្លាយអូនពេញក្រមុំអនុសាវរីយ៍មកដល់រីសោរិមានគូថ្មចំណាំក្រុមគុំជាគូក្រអិលើបើវាយបងចាំតែឈ្មោះហើយរួមសំរងព្រលឹងមានបងតើត្រង់យ៉ាងណាដែរទៅនួនអងអោបានដំបងគូក្រខ្ញុំនៅឯណាI'm not afraid of the dark.
ែច្រៀងដឹកនាងយំដូចស្រីយំខាងនឹងខ្ញុំឬខាងអ្នកណាបងស្រែច្រៀងដឹកនាងយំដូចស្រីយំខាងនឹងខ្ញុំឬខាងអ្នកណាវាធម្មតាពួកយើងបានជួបគ្នាឬយ៉ាងណាពួកជីវ៉ាស្រដីឬសំបងជាអ្នកចម្រៀងយំទៅពើឲ្យមងជ្រៀងឲ្យមងជ្រៀងបងជានាងជាម្ចាស់ចម្ការយំយំទៅពើឲ្យមងជ្រៀងឲ្យមងជ្រៀងបងជានាងជាម្ចាស់ចម្ការណែមកស្មោះមុត្រាអូបងខាយំបងខាការីមរាខោះដៃការីមរាThank you.
สบูนัง
ดาสรมัยอาตาI'm ready.
சாவ